ជាទស្សនីយជនជាទីមេត្រីនៅច ong សព្ទាកន្លងទៅនេះពលគឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែឧសភាកម្ពុជាបានទទួលភញួរទេសចរសរុបចំនួន32812នាក់ដែលចំនួននេះគឺមានការកើនឡើងគួរឲ្យសម្គាល់ចាប់តាំងពីប្រទេសកម្ពុជាបានបើកដំណើរការវិស័យទេសចរឡើងវិញក្រោយពេលដែលជំងឺកូវីដ -19 បានធូរស្បើយនៅក្នុងប្រទេសកម្ពុជានេះបាទតាមការដឹងពីលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរ ភ្នៅទៅស្ទប់ទៅក្នុងនាលចុងសប្តាហ៍ថ្ងៃទី21 22ខែឧសភាឆ្នាំ2022មានចំនួនសរុប3,2812អ្នកក្នុងនោះភ្នៅជាតិមានចំនួន2,87335អ្នកនិងភ្នៅបរទេសផ្ទៃក្នុងមានចំនួន15,477អ្នកនេះបើតាមលោកថោងខុនរដ្ឋមន្ត្រីกระทรวงទេសចរដែលបានបញ្ជាក់មកកានបណ្ដាញប៉ដាមហ្វ្រេសញូនេះថ្ងៃទី23ខែឧសភាឆ្នាំ2022ក៏ដែរទេសចរសំខាន់សំខាន់រួមមានខែ ប្រសិយនុ95421នាក់បាត់ដំបង38210នាក់រិទ្ធិនីភ្នំពេញ37152នាក់កម្ពុជា3105នាក់ កៃ23849នាក់ស៊ីមរៀប22943នាក់កំពង់ស្ពឺ16688នាក់លោករដ្ឋមន្ត្រីថុងខុនបានបញ្ជាក់តិថានេះជីវសប្តាហ៍ទី5ជាប់គ្នាបន្ទាប់ពីពិធីបន់ជោឆ្នាំប្រពៃណីជាតិដែលភ្ញៀវទេសចរផ្ទៃក្នុងមានចំនួនជាង30ម៉ឺននាក់គណៈដែរថ្ងៃអាទិត្យជាថ្ងៃទី15ជាប់គ្នាដែលកម្ពុជាពុំមានអ្នកឆ្លង Covid-19 បើតាមលោកថុងខុនចុងសប្តាហ៍កន្លងមកក៏ជាថ្ងៃបើកយុទ្ធនាការប នៅដែលមានការធ្វើដំណើររបស់ថ្នាក់ដឹកនាំក្រសួងស្ថាប័ននិងក្រមកងងារចោះមូលដ្ឋាននានានៅតាមរាជធានីខេត្តផងដែរ